ថ្ងៃនេះបន្ទាប់ពីមកពិសាវិញគឺរៀបចំប្រមូលអុសដាក់នៅក្នុងផ្ទះទុកសម្រាប់ពេលល្ងាចដុតកម្ដៅផ្ទះនឹកឃើញពេលប្រមូលអុសចឹងកាលពីមុនណាកាលនៅផ្ទះនៅស្រុកហ្នឹងធ្លាប់តែប្រមូលអុសទុកដាំបាយពេលល្ងាចអីអញ្ចឹងណាដល់ពេលឥឡូវមិនប្រមូលអុសដាំបាយទេប្រមូលអុសទុកក្នុងផ្ទះទុកដុតកម្ដៅពេលល្ងាចចឹងណានិយាយថាកូនខ្ញុំណាទឹកកកធ្លាក់មិនច្រើនទេប៉ុន្តែគាត់សប្បាយលេងជាមួយពួកម៉ាគាត់នឹងហើយឃើញអញ្ចឹងណាបងប្អូនតិចថាតកធ្លាក់ហើយខ្ញុំនេះល្ងាចចង់អីតែគាត់គឺអត់ទេស្លៀកពាក់ឲ្យចិត្តចិត្តចឹងទៅហើយទៅលេងតកហើយមិនមែនថាទៅតែ10នាទី20នាទីចូលផ្ទះវិញទេណាអត់ទេសុំខ្ញុំទៅលេងនៅខាងក្រៅហ្នឹងណាខាងក្រៅផ្ទះហ្នឹងអាល្ងាចចង់អីហ្នឹងយ៉ាងហោចណាស់ក៏2ម៉ោងដែរ2ម៉ោងទៅ3ម៉ោងខ្ញុំសរសើរគាត់ហ្មងនិយាយទៅអត់ចេះតិចទេហើយពេលដែលខ្ញុំហៅគាត់ថាចូលមកក្នុងផ្ទះវិញមកចាំឲ្យរៀងមានកម្ដៅបន្តិចចាំចិនទៅលេងវិញអញ្ចឹងគាត់ថាអត់ទេចឹងហោចណាស់ក៏បាន2ម៉ោងដែរខ្ញុំសរសើរហ្មងហើយខ្ញុំនេះថ្ងៃនេះគឺថាតកកខាងខ្ញុំហ្នឹងធ្លាក់រៀងច្រើនគួរសមដែរណាបងប្អូនអញ្ចឹងហើយខ្ញុំចេះតាមើលទៅខាងក្រៅអញ្ចឹងទៅពេលណាដែលធ្លាក់ច្រើនពេលព្រឹកព្រលឹមឡើងហ្នឹងគឺយើងត្រូវតែបំបោសសម្អាតផ្លូវហ្នឹងរបោះសម្អាតផ្លូវនៅតាមមុខផ្ទះយើងហ្នឹងកែងឡូគេដើរអញ្ចឹងទៅល្អិលដួលហ្នឹងខុសយើងអ្នកម្ចាស់ផ្ទះណាយើងត្រូវទទួលខុសត្រូវគេណាបងប្អូនអានេះនៅខាងខ្ញុំណាតែបើខាងបងប្អូនខ្ញុំមិនដឹងទេតែខាងខ្ញុំបើសិនជាគេដើរល្អិលដួលអាហ្នឹងខុសយើងម្ចាស់ផ្ទះព្រោះអីយើងអត់បោះសម្អាតនៅមុខផ្ទះយើងណាដូចខ្ញុំនិយាយចឹងពេលព្រឹកព្រលឹមឡើងត្រូវតែអើតមើលហើយថ្ងៃនេះចៃដន្យអីតកកធ្លាក់វារៀងច្រើនទៀតណាហើយខ្ញុំក៏គិតថាផ្លិចទិញអំបិលពួកអីពេលណាដែលតកកធ្លាក់ចឹងទៅគេរោយអំបិលនៅមុខផ្ទះហ្នឹងណាអញ្ចឹងហើយពេលដែលរោយអំបិលគឺអាតកកហ្នឹងគឺវាអត់នៅជាប់ហ្នឹងទេពេលដែលតកកធ្លាក់មកគឺវាអាលាយទឹកអស់ទៅអញ្ចឹងគេដើរមកគឺអត់ល្អិលទេអញ្ចឹងហើយបើខ្ញុំថានៅក្នុងចិត្តណាផ្លិចទិញអំបិលហើយទៅរកទិញហ្នឹងរាល់ដងផ្សារនៅជិតផ្ទះហ្នឹងគេលក់ណាបងប្អូនខំដើរទៅរកទិញតែពេលទៅដល់មានណាអស់អាលេងហើយខ្ញុំក៏ឆ្លៀតសួរអ្នកលក់ថាឈប់លក់ហើយមែនអំបិលហ្នឹងគាត់ថាមិនមែនទេអឺគេលក់កាលពីមុនដែរណាតាំងពីមុនចូលឆ្នាំថ្មីអញ្ចឹងហើយវាទៅអស់ឥឡូវហ្នឹងគឺអត់បានមានអំបិលអីទេជិះទៅដើមមកមើលខាងក្រៅខ្ញុំចេះតែចេញមកមើលនៅខាងក្រៅអញ្ចឹងណាកៃលួថាវាធ្លាក់តកវារៀងខ្ពស់ហើយអញ្ចឹងទៅយើងត្រូវតែសម្អាតវាហើយគេនៅចិត្តចិត្តផ្ទះហ្នឹងគេចេញទៅសម្អាតអឺនៅមួយចំហៀងផ្លូវទៀតបងប្អូនគេសម្អាតហើយហើយនៅតែមុខផ្ទះខ្ញុំតែខ្ញុំឃើញរាងងឹតចឹងខ្ញុំមានខ្ជិលណាចាំផ្លឹកចាំព្រលឹមឡើងបាទខ្ញុំសម្អាតប៉ុន្តែគេនៅចិត្តផ្ទះខ្ញុំហ្នឹងគេសម្អាតហើយគេរោយអំបិលដូចខ្ញុំនិយាយចឹងឥឡូវខ្ញុំដើរចូលមកមើលហើយទឹកមុខព្រលឹមឡើងសម្អាតទៀតហើយផ្លូវហ្នឹង។